វត្តិសាស្ត្រពិភពលោកបានចាប់ផ្ដើមឡើងកាលពីប្រមាណជា 6,000 ឆ្នាំមុនជាមួយនឹងការបង្កើតសំណេរដើម្បីកត់ត្រាហេតុការណ៍ប្រវត្តិសាស្ត្រក៏ប៉ុន្តែដំណើររឿងរបស់មនុស្សជាតិយើងបានចាប់ផ្ដើមឡើងតាំងពីយូរយារមុនប្រវត្តិជាសំណេរនេះទៅទៀតដែលសម័យកាលនោះគេហៅថាជាសម័យកាលបូរីប្រវត្តិនៅមុនពេលមានការបង្កើតអក្សរយើងមានត្រឹមតែឯកសារបែបបុរាណវិទ្យាប៉ុណ្ណោះដើម្បីសិក្សាស្វែងយល់អំពីដំណើររឿងបុព្វបុរសដើមរបស់យើងដូចជាឆ្អឹងឧបករណ៍ប្រើប្រាស់ឬក៏រូបគំនូរជាដើមដែលគេអាចរកឃើញតាមរយៈកំណាយបុរាណវិទ្យាតាមរយៈឯកសារបុរាណវិទ្យាអស់ទាំងនេះគេអាចរកឃើញថាតាមកពិតទៅសម័យកាលបុរីប្រវត្តិមានរយៈពេលវែងជាងប្រវត្តិសាស្ត្រជាសំណេរនេះឆ្ងាយណាស់បើនិយាយអំពីប្រវត្តិនៃភពផែនដីយើងទាំងមូលយើងឃើញថាភពផែនដីបានចាប់កំណើតឡើងតាំងពីប្រមាណជាជាង 4,000 លានឆ្នាំមុនម្ល៉េះគឺជាភពមួយនៅក្នុងចំណោមភពទាំង8នៅក្នុងប្រព័ន្ធព្រះអាទិត្យក៏ប៉ុន្តែភពផែនដីគឺជាភពដែលស្ថិតនៅទីតាំងដ៏ពិសេសមួយគឺមិនស្ថិតនៅជិតព្រះអាទិត្យពេកដែលនាំឲ្យមានកម្ដៅខ្លាំងជ្រុលដែលមិនអាចរស់នៅបានហើយក៏មិននៅឆ្ងាយពីព្រះអាទិត្យពេកដែលនាំឲ្យមានអាកាសធាតុត្រជាក់ខ្លាំងក៏ប៉ុន្តែភពផែនដីស្ថិតនៅក្នុងរយៈចម្ងាយដ៏សមស្របមួយប្រកបដោយអំណោយផលដល់ការរីកចម្រើនលូតលាស់នៃជីវៈចម្រុះដែលក្នុងនោះក៏រួមមានទាំងជីវិតមនុស្សជាតិយើងផងដែរតាមរយៈការសិក្សាទៅលើដំរីបរាវិជាគេរកឃើញថាមនុស្សដើមដំបូងឡើយបានចាប់ផ្ដើមមានវត្តមាននៅលើភពផែនដីនៅក្នុងតំបន់អាហ្វ្រិកប៉ែកខាងកើតក្បែរតំបន់ដើមបូព៌ាបច្ចុប្បន្នក៏ប៉ុន្តែចំពោះសំណួរដែលសួរថាតើមនុស្សចាប់ផ្ដើមមានវត្តមាននៅលើផែនដីជាដំបូងនៅពេលណាចម្លើយអាចមានខុសៗគ្នាដោយខ្លះថារហូតដល់ទៅរាប់លានឆ្នាំមុនខ្លះថា20ម៉ឺនឆ្នាំមុនឬក៏ខ្លះទៀត50,000 ឆ្នាំមុនអាស្រ័យទៅតាមទ្រឹស្ដីខុសៗគ្នាទោះជាយ៉ាងណាអ្នកសិក្សាស្រាវជ្រាវផ្នែកបុរាណវិទ្យានិងនរវិទ្យាបានព្រមព្រៀងគ្នាជាទូទៅថាមនុស្សដើមដំបូងមានលក្ខណៈជាមនុស្សពិសេសខុសប្លែកពីសត្វមានវត្តមាននៅលើផែនដីកាលពីប្រមាណជា 50,000 ឆ្នាំមុនហើយលក្ខណៈពិសេសដែលបែងចែកខុសគ្នាស្រឡះរវាងមនុស្សនិងសត្វគឺមិនមែនស្ថិតនៅត្រង់ការដើរជើងទីការចេះយកវត្ថុមកប្រើជាឧបករណ៍ប្រើប្រាស់ឬក៏ការមានមនោសញ្ចេតនានោះទេលក្ខណៈពិសេសរបស់មនុស្សគឺភាសាសត្វធ្វើត្បិតតែមានសំឡេងមានសម្ដែងខុសៗគ្នាដែលអាចឲ្យពួកគេយល់គ្នាបានខ្លះៗក៏ប៉ុន្តែវាមិនមែនជាភាសាដែលមានលក្ខណៈជឿនលឿនអាចឲ្យមានការនិយាយយល់គ្នាបានដូចជាភាសារបស់មនុស្សជាតិនោះទេការដែលមិនមានភាសានិយាយគ្នាបាននេះធ្វើឲ្យសត្វមានការវិវត្តជឿនលឿនទៅមុខយ៉ាងយឺតបំផុតឆ្កែសេះខ្លាឬក៏តោចំណាស់មានបទពិសោធន៍ច្រើនពីមេរៀនក្នុងជីវិតក៏ប៉ុន្តែនៅពេលដែលសត្វទាំងអស់នេះស្លាប់ទៅបទពិសោធន៍ទាំងអស់នេះនៅត្រូវបាត់បង់ទៅជាមួយទាំងអស់ដោយសារតែគ្មានភាសាដើម្បីអាចនិយាយពន្យល់ផ្ទេរបទពិសោធន៍នេះបានហើយសត្វចំនួនថ្មីត្រូវចាប់ផ្ដើមរៀនសូត្រពីជីវិតសាជាថ្មីពីចំណុចសូន្យសុទ្ធសាធមនុស្សវិញគឺផ្ទុយពីនេះដោយសារតែមនុស្សមានភាសាដែលអាចនិយាយរាយរាប់រឿងប្រាប់គ្នាបានមនុស្សចាស់ដែលមានបទពិសោធន៍នៅក្នុងជីវិតគាត់អាចរៀបរាប់ពីបទពិសោធន៍របស់ខ្លួនទៅឲ្យក្មេងៗជំនាន់ក្រោយអាចរៀនសូត្រពីបទពិសោធន៍ទាំងនេះបានផ្អែកលើមេរៀននិងបទពិសោធន៍ដែលទទួលបានពីមនុស្សជំនាន់ចាស់មុនៗក្មេងជំនាន់ក្រោយអាចសិក្សាស្វែងយល់និងរកឃើញនូវបទពិសោធន៍កាន់តែថ្មីៗនិងកាន់តែជឿនលឿនជាមនុស្សជំនាន់មុនរួចហើយផ្ទេរបទពិសោធន៍ទាំងនេះទៅឲ្យក្មេងជំនាន់ក្រោយក្រោយជាបន្តទៅទៀតដូច្នេះភាសាការប្រស្រ័យតាក់ទងការចែកចាយនិងផ្ទេរបទពិសោធន៍ទំនាក់ទំនងគ្រូនិងសិស្សវាគឺជាលក្ខណៈពិសេសរបស់មនុស្សដែលគេមិនឃើញមាននៅក្នុងចំណោមពពួកសត្វដោយសារតែភាសានេះហើយដែលជួយឲ្យមនុស្សមានការវិវត្តទៅមុខយ៉ាងលឿនបំផុតបើប្រៀបធៀបទៅនឹងការវិវត្តរបស់សត្វការវិវត្តរបស់សត្វគឺជាការវិវត្តតាមបែបធម្មជាតិសុទ្ធសាធចំណែកឯការវិវត្តរបស់មនុស្សគឺជាការវិវត្តតាមបែបវប្បធម៌ពោលគឺការវិវត្តតាមរយៈចំណេះដឹង
បទពិសោធន៍វិទ្យាសាស្ត្រសិល្បៈនិងបច្ចេកវិទ្យាជាដើមភាសាជួយឲ្យមនុស្សមានការវិវត្តខាងចំណេះដឹងនិងប្រាជ្ញាស្មារតីទៅមុខបានយ៉ាងលឿនខុសពីសត្វហើយក៏ដោយសារតែភាសានេះដែរដែលបង្កើតឲ្យមានចំណុចពិសេសមួយទៀតរបស់មនុស្សដែលខុសស្រឡះពីសត្វគឺការខ្វល់ខ្វាយថប់បារម្ភពីថ្ងៃអនាគតសត្វអាចមានការចងចាំពីអ្វីដែលវាបានឆ្លងកាត់ពីអតីតកាលក៏ប៉ុន្តែវាគ្មានគំនិតគិតគូរឬខ្វាយខ្វល់ថប់បារម្ភសម្រាប់ថ្ងៃអនាគតនោះទេសត្វរស់នៅមួយថ្ងៃសម្រាប់តែមួយថ្ងៃឲ្យតែវាមានចំណៃគ្រប់គ្រាន់សម្រាប់ថ្ងៃនេះវាអាចរស់នៅបានដោយរីករាយហើយវាមិនដែលគិតខ្វាយខ្វល់បារម្ភឬភ័យព្រួយថាថ្ងៃណាមួយវានឹងត្រូវស្លាប់នោះទេភាសាបង្កើតឲ្យមនុស្សមានការបារម្ភពីថ្ងៃអនាគតពីព្រោះតាមរយៈភាសាមនុស្សអាចជជែកគ្នានិយាយរាយរ៉ាប់ប្រាប់គ្នាអំពីអ្វីដែលបានកើតឡើងឬអ្វីដែលយើងគិតឃើញយើងអាចគិតសម័យឃើញបានថានៅក្នុងសម័យកាលបុរេប្រវត្តិដែលមនុស្សរស់នៅដោយការបរបាញ់នៅពេលដែលត្រឡប់ពីការបរបាញ់វិញយប់ឡើងមនុស្សអាចអង្គុយជជែកគ្នារាយរ៉ាប់ប្រាប់គ្នាអំពីការបរបាញ់កាលពីថ្ងៃហើយនៅក្នុងការជជែកគ្នានេះពួកគេក៏ដឹងថាមានគ្នាគេណាម្នាក់ត្រូវបាត់ខ្លួនមិនវិលត្រឡប់មកវិញបាត់ខ្លួនដោយសារត្រូវក្លាស៊ីមានន័យថាត្រូវស្លាប់ការដែលអាចជជែករាយរ៉ាប់ប្រាប់គ្នាពីការបរបាញ់ពីថ្ងៃធ្វើឲ្យមនុស្សដឹងខ្លួនថាមនុស្សយើងអាចស្លាប់នៅក្នុងពេលធ្វើការបរបាញ់ដូច្នេះនៅថ្ងៃស្អែកនៅពេលដែលយើងចេញទៅបរបាញ់យើងក៏អាចស្លាប់បានដែរការដឹងការយល់ការបារម្ភអំពីថ្ងៃអនាគតធ្វើឲ្យមនុស្សចេះគិតគូរប្រុងប្រៀបរៀបចំផែនការត្រៀមទុកសម្រាប់ថ្ងៃអនាគតហើយការដឹងខ្លួនថាថ្ងៃណាមួយខ្លួននឹងស្លាប់ធ្វើឲ្យមនុស្សយើងមានដំណើរការដ៏សំខាន់មួយទៀតដែរដែលយើងតែងតែចង់ធ្វើនៅក្នុងពេលបច្ចុប្បន្នដូចជាសប្តាហ៍នេះគឺការរាយរ៉ាប់និទានដំណាលសាច់រឿងឬហេតុការណ៍ដែលខ្លួនបានឃើញបានជួបប្រាប់ទៅអ្នកដទៃការរាយរ៉ាប់ដំណាលសាច់រឿងឬហេតុការណ៍នេះហើយដែលជាប្រវត្តិសាស្ត្របាទទោះបីវាគ្រាន់តែជាការដំណើរដោយផ្ទាល់មាត់ដោយគ្មានសំណេរក៏ដោយដូច្នេះមនុស្សជាតិនៅក្នុងសម័យកាលបុរេប្រវត្តិក៏មានប្រវត្តិសាស្ត្ររបស់ខ្លួនដែរពីព្រោះថាមនុស្សមានភាសាដែលអាចនិយាយរាយរ៉ាប់ហេតុការណ៍ប្រាប់គ្នាទៅវិញទៅមកមនុស្សរៀបរាប់រឿងរ៉ាវពីអតីតកាលដើម្បីស្វែងយល់ពីបច្ចុប្បន្នកាលនិងត្រៀមខ្លួនសម្រាប់ថ្ងៃអនាគតមនុស្សដែលដឹងថាខ្លួននឹងត្រូវស្លាប់នៅថ្ងៃណាមួយក៏មានគំនិតចង់ចែកចាយផ្ទេរចំណេះដឹងនិងបទពិសោធន៍ទៅឲ្យមនុស្សជំនាន់ក្រោយនិយាយសរុបជារួមមកវិញភាសាការជជែកគ្នាការរាយរ៉ាប់រឿងរ៉ាវពីអតីតកាលគិតគូរសម្រាប់ថ្ងៃអនាគតការចែកចាយនឹងផ្ទេរចំណេះដឹងនឹងបទពិសោធន៍ទាំងអស់នេះគឺជាលក្ខណៈពិសេសរបស់មនុស្សជាតិលក្ខណៈពិសេសដែលមានជាប់នឹងកំណើតដើមរបស់មនុស្សតាំងពីសម័យកាលបុរេប្រវត្តិហើយបន្តរហូតមកទល់នឹងពេលបច្ចុប្បន្ននេះការដែលខ្ញុំកំពុងរៀបរាប់អំពីប្រវត្តិសាស្ត្ររបស់មនុស្សជាតិហើយលោកអ្នកស្ដាប់ដែលកំពុងតាមដានស្ដាប់ចង់ដឹងចង់យល់អំពីដំណើររឿងអតីតកាលរបស់មនុស្សជាតិនេះក៏ជាផ្នែកមួយដែរនៃបុគ្គលិកលក្ខណៈរបស់មនុស្សគឺជាលក្ខណៈពិសេសដែលមានជាប់នឹងធម្មជាតិរបស់មនុស្សឬគួរនិយាយថាជាប់ទៅនឹងវប្បធម៌របស់មនុស្សពីប្រថាមនុស្សមានការវិវត្តតាមបែបវប្បធម៌មិនមែនវិវត្តតាមតែធម្មជាតិសុទ្ធសាធដូចជាសត្វនោះទេ